ជំរាបសួរបាទខ្ញុំបាទ KO Playboy អ្នកនរថ្ងៃនេះខ្ញុំមកធ្វើការបង្រៀនអ្នកនរថ្ងៃអំពីរបៀបយកអាឡេកូដនឹងទៀតអ្នកនរថ្ងៃឥឡូវយើងមានអាឡេកូដមានអីយើងយកកាភ្លើងយក skin អញ្ចឹងអ្នកនរថ្ងៃដូចពីមុនអញ្ចឹងអ្នកនរថ្ងៃអញ្ចឹងខ្ញុំប្រាប់តាមដំណងដើមការវាគឺឥឡូវគឺអ្នកនរថ្ងៃប្រកាសតែឃើញថាអត់មានអីទេអត់មានអីទេគឺសារខ្ញុំស្អាតចេះអូចាស់ឆ្មាយគេណាគឺសារស្អាតចេះគេអត់ឥឡូវយើងធ្វើតាមដំណងវាតោះឥឡូវយើងបើចង់ដឹងការពិតច្បាស់ចង់ដឹងភាពជាច្បាស់អញ្ចឹងទៅមើលវីដេអូខ្ញុំចូល Facebook ទាំងអស់គ្នាថែមចូលមកអញ្ចឹងវាធ្វើបងបងអញ្ចឹងអូខេគឺនេះគឺជា Facebook ខ្ញុំអ្នកនរអស់គ្នាហើយអ្នកនរគ្នាបើសិនជាអេតខ្ញុំអត់ទទួលទេវាហ្វ្រេនចង់ follow អញ្ចឹងអ្នកនរអញ្ចឹងអ្នកនរអាចចុចខ្លាញ់ follow អ្នកនរណាអ្នក follow ដាក់ cipher ដាក់តាមខ្ញុំទៅដាក់ cipher ទៅគឺពេលខ្ញុំផុសវីដេអូហើយឬផុសរូបភាពអីគឺអ្នកនរឃើញខ្ញុំលើគេអញ្ចឹងបើដាក់ follow គាត់ឃើញអ្នកនរ follow វិញអ្នកនរអ្នកដាក់នឹងអត់ឃើញទេអញ្ចឹងវាម្ដងមកកាលតែបើយើងដាក់ cipher នេះចុងបន្ទុយនេះគឺអាចធ្វើឲ្យអ្នកនរឃើញបានខ្ញុំផុសពេលអីអញ្ចឹងនេះ follow ខ្ញុំឡើង 2,000 ជាងអញ្ចឹងអ្នកនរមិនបិច follow ពួកអីហើយមិនតែ follow ដាក់ cipher ទៅចាប់បានឃើញខ្ញុំពេលខ្ញុំផុសរូបអញ្ចឹងអញ្ចឹងអ្នក 2,000 អ្នកជាងនឹងគាត់ញក់បានប្រាក់គាត់ដាក់អញ្ចឹងទៅគាត់អត់ដឹងចាអញ្ចឹងគាត់ពេលខ្ញុំផុសព័ត៌មានទៅគាត់អត់ស្ទើរដឹងទេតោះឥឡូវគឺអស់ក្រោមអស់គ្នាគឺលីងខ្ញុំមាននៅក្រោមអ្នកនេះពួកអីលីងហ្នឹងគឺឥឡូវគេបានអាប់ដេតថ្មីទៀតហើយអូខេដូចខ្ញុំបានបញ្ជាក់ឥឡូវដើមពីដើមដល់ចប់អញ្ចឹងឲ្យច្បាស់ឲ្យមើលឲ្យយល់ចាកុំឲ្យថាជិះវីដេអូមកវារៀងក្បាលកតុយក្រោយអញ្ចឹងអ្នកនេះអញ្ចឹងអ្នកនេះព្យាយាមអស់ក្រោមតិចទៅនឹងពួកអីខ្ញុំផុសយូរដែរផុសប្រហែលសប្តាហ៍ហ្នឹងអ្នកនេះនេះលេខកូដអ្នកនេះមែនលេខកូដទេអ្នកនេះហ្នឹងអាពីមុនណាតែឥឡូវជួយតាមលីងមកជួយតាមលីងលឿនមកតើមកយកវាចូលទៅកាន់នេះហើយសូមបញ្ជាក់ Facebook ដែល connect មក Free Fire អ្នកតែអត់ហើយដែលលេងផ្ទាល់អញ្ចឹងមិនអាចចូលមក connect ព្រោះឲ្យគេមានបញ្ជាក់ឈ្មោះតែអ្នកនេះនេះអ្នកនេះគឺគ្រាន់តែអ្នកតែអត់ហើយជួយលើ Facebook គេអត់ជួយលើ Facebook ភ្លាមវានៅ connect ចូលហើយហើយ Facebook ហ្នឹងគឺលេងមួយ Free Fire នេះគឺភ្ជាប់មួយ Free Fire account Free Fire ព្រោះអ្នកអត់ហើយផ្ទាល់អូខេគឺខ្ញុំប្រាប់មួយមួយចាអូខេឲ្យយល់កុំឲ្យថាអត់ចេះអីអញ្ចឹងណាអូខេអ្នកអត់ហើយឥឡូវមកមួយទៀតអ្នកនេះអូខ្ញុំវែងមកអ្នកនេះយប់នេះងាយខ្ញុំជិះក្បាលងាយអញ្ចឹងបើសិនជាអ្នកនរនេះធ្វើបានអ្នកនរខមមិនខាងក្រោមមកឲ្យមកដើម្បីអ្នកមកក្រោយគាត់ក្រែងគាត់អត់បានអញ្ចឹងគាត់ថាខ្ញុំចាស់អ្នកនរណាអញ្ចឹងអ្នកនរខមមិនខាងក្រោមមកឥឡូវខ្ញុំធ្វើមួយទៀតហើយអូខ្ញុំវាក្បាលមកច្រើនមកញ៉ៃមកអញ្ចឹងធ្វើឲ្យអ្នកនរមើលហើយយកបន្តប្រហែលជាម៉ោង2 10គេបាត់ទេអ្នកនរពួកឯងខ្ញុំឃើញគេដាក់ថ្ងៃសារមួយដល់ថ្ងៃសារមួយដល់ស្អែកថ្ងៃម៉ានចុះខ្ញុំបានមើលថ្ងៃខែដែរអើយលោកកោមករីកອບភ្លេចមើលថ្ងៃខែទេអ្នកនរណាបើមានតតទៀតចាំខ្ញុំថែមទៀតទៅថ្ងៃវីដេអូចេញងាប់ជួយក្បាលងាប់ហ្នឹងនិយាយមែនអ្នកនរនេះកាត់តបងអីផងញ៉ៃៗមកនេះបានទៀតទេអូខេលេខកូដខ្ញុំដាក់ដូចដើមហ្នឹងហើយបានត្រេលេខកូដនៅក្រោមនេះដើមអូខេហើយអ្នកនរខ្ញុំប្រាប់ហើយកុំឲ្យហូរយប់ហ្នឹងណែហើយក៏ស្អែកបើសិនជាមានញ៉ាំដឹងដែរបើតាហូរយប់ហ្នឹងខ្ញុំអត់ប្រកាសទេណាគុំនេះអូខេឥឡូវគឺលេខកូដមកមួយទៀតហើយមានទៀតទេអូខេខ្ញុំអត់តបាក់ទេតោះបាយបាយអ្នកនរវីដេអូមានប៉ុណ្្នឹងទេត្រេលេខកូដតាមក្រោមទៅអូខេ